គឺជាសប្តាហ៍ទី28គឺជាដំណាក់កាលទី2នៃការប្រកួតក្រុមបាល់ទាត់4ក្រុមកំពូលបាទ Top 4មានព្រះខ័នរីស្វាយរៀងមានភ្នំពេញក្រោនមានវិសាខានិងបឹងកេតហើយនេះគឺជាការប្រកួតរវាងក្រុមបាល់ទាត់ព្រះខ័នរីស្វាយរៀងនិងក្រុមបាល់ទាត់បឹងកេតបាទ7វិនាទីគឹមសុកយុទ្ធបានទាត់បញ្ចូលទីឲ្យព្រះខ័នរីស្វាយរៀងនាំមុខលើក្រុមបាល់ទាត់បឹងកេត7វិនាទីដែលម្នាក់ប្រុងប្រៀបមិនទាន់ទាំងបានស្រួលខ្លួនផងជាពិសេសអ្នកទស្សនាបាទក៏លេខតែមួយផ្លែតគឺបានមួយគ្រាប់បន្ទាប់មកហ្គាប៊ីក៏ព្យាយាមរកគ្រាប់ដែរនៅដើមវគ្គទី1បាទមួយជើងនេះក៏ត្រូវបានជួយដោយកយសាលីមហើយបាល់គ្រាប់ទី2បានដោយសារ៉េតគ្រីយ៉ាសារ៉េតគ្រីយ៉ាតែតបញ្ចូលទីក្រោយទទួលបាល់ចេញពីជ្រុងរបស់សែតរ៉សិបពីទល់នឹងសូនេះដែលធានាភាពកក់ក្ដៅឲ្យក្រុមប្រខណ្ឌរាជបន្តិចម្ដងបន្តិចម្ដងក្នុងនាមជាក្រុមដែលដណ្ដើមជើងឯកនៅក្នុងឆ្នាំនេះដោយសារតែប្រៀបធៀបគម្លាតបន្ទុកជាមួយភ្នំពេញក្រោនក្រោយមកមានការសម្រុកជាថ្មីម្ដងទៀតបានគ្រាប់ទី3នៅក្នុងវគ្គទី1មុនបច្ច័ន្ទមុនកងនៅមិននៅមានបាល់តែតយើងមកមើលបាទគឺឃ្លាពីតាជីបាណៈទៅមកដល់មុនកងល្មមបានបាល់តែត្រឡប់មកវិញហើយតែតបញ្ចូលទីដោយមិនមានអ្នកចាំទីទេដោយសារតែអ្នកចាំទីឡើងមកជួយការពារនៅមុននេះបន្តិចហើយក្រោយមកក្រុមបាល់ទាត់ព្រះខ័នរៀបជាយឹមទុតមូលមួយជើងត្រង់នេះគឺមុនបច្ច័ន្ទមុនកងបាទជំហរល្អមុំល្អតែកយសាលីមក៏បិទយ៉ាងស្អាតចប់វគ្គទី1ព្រះខ័នរៀបស្វ័យរៀងនាំមុខលើបង្កេត FC ដល់ទៅ3ទល់នឹង0ឯណោះបាទចូលដល់វគ្គទី2ការបដូរកីឡាករមានជាបន្តបន្ទាប់ច័ន្ទវឌ្ឍនាការទទួលបាល់ពីមិត្តរួមក្រុមទុតបញ្ចូលទីជើងឆ្វេងមុំតូចក្បែរចង្កេះវិរៈតារាយ៉ាងល្អបាទដូចផ្ចិតផ្ចង់យ៉ាងល្អមែនទែនបាទទទួលបាល់ពីម៉ាត់ណរុនដូច្នេះ1ទល់នឹង3ដែលបង្កេតតាមពីក្រោយក្រុមបាល់ទាត់ព្រះខ័នរីស្វាយរៀងនៅពេលនេះបើងាកនៅភ្នំពេញគឺវិសាខាបាននាំមុខភ្នំពេញក្រោន1ទល់នឹង0ដែរនោះត្រង់នេះកັບមួយជើងរបស់ឧដាវរៈស្អាតយ៉ាងនេះបាទគឺមិនដល់3នាទីទេពេលដែលវឌ្ឍនាការទាត់បញ្ចូលទីហើយនឹងក៏ផ្ដេកខ្លួនទាត់យ៉ាងល្អបាទ half volley របស់ Takashi Odawara បាទក្រោយពេលបាល់ឃ្លាចេញទៅណាមិនឆ្ងាយពីតាំងប៊ុនឆៃ4ទល់នឹង1ដែលក្រុមបាល់ទាត់ព្រះខ័នរាជនាំមុខត្រង់នេះការទាត់បាល់ free kick ដ៏លឿនបាទពីសំណាក់បុនបច្ច័ន្ទបុនកងបាល់ក៏ហើររំលងរបាទីឯចំណុចត្រង់នេះជា Wesley ព្យាយាមញាក់ព្យាយាមទាត់ក៏ប៉ុន្តែបាំងហើយបាំងទៀតបាទដែលទាំងគឹមហេងផងមិនអាចរកគ្រាប់បានឲ្យបង្កេតនៅដំណាក់កាលចុងក្រោយបាទមួយជើងនេះក៏ត្រូវបានជួយដោយកយសាលីមបាល់ធ្លាក់មកយ៉ាងល្អបាទ Nick Taylor គឺជាអ្នកបាទទាត់ឡើងទៅហើយដេកខ្លួនទាត់ត្រឡប់មកវិញដោយបុនបច្ច័ន្ទបុនកងយើងគ្របបាល់ទាំងប៉ុន្មានបានសម្រេចគឺព្រះខ័នរាជស្វាយរៀងឈ្នះក្រុមបាល់ទាត់បឹងកេត FC 4ទល់នឹង1ដែលពិន្ទុគ្រប់គ្រាន់សម្រាប់លោក Jose Monozoyo សម្រាប់ fan របស់ព្រះខ័នរាជស្វាយរៀងបាទក្នុងនាមជាក្រុមជើងឯកប្រចាំរដូវកាល 2023-2024 នៃ Cambodian Premier League ទោះបីជាការប្រកួតនៅសល់2ប្រកួតទៀតក៏ដោយបាទ